តោះទាំងអស់គ្នាថ្ងៃនេះយើងមកមើលការត pre AB ដែលប្រើ driver transistor នេះគេហៅ pre AB ពីរជាន់ហ្នឹងឯង driver វាប្រើ transistor ហើយមានបងប្អូនយើងនៅក្នុងក្រុមមានអ្នកចេះមានអ្នកអត់ចេះខ្លះអញ្ចឹងណាប៉ុន្តែខ្ញុំសង្កេតមើលនៅក្នុងក្រុមអត់សូវមានអ្នកឆ្លើយតបទេប្រហែលជាមានអ្នកចេះច្រើនអញ្ចឹងណាអញ្ចឹងអានេះគ្នាយើងដែលមកក្រោយក្រោយៗមើលនឹងទៅរបៀបតគឺស្រួលទេងាយងាយទេនេះគឺកូនខ្ញុំមកបងគេផ្សារទេយើងអាចផ្សារអញ្ចឹងអានេះជើង B របស់វាយើងដាក់ resistance មក10អូម10អូម10អូមអានេះក៏ដោយជើង B នៅវាមុខចំគឺឆ្វេងដៃជើង B ហ្នឹងហើយហើយជើង E របស់វាស្ដាំដៃដាក់ resistance មក0.47ក៏បាន0.22ក៏បាន0.33ក៏បានដែរ0 0ប៊ីអូម0.អូមតែ5វ៉ាត់ទាំងអស់អាប្រឈួរក៏បានអាផ្លេចេះក៏បានដែរហ្នឹងហើយហើយរបៀបតមានអីទេជើង E យើងតដាក់ resistance មួយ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 ទាំងអស់ដូចគ្នាហើយបន្ទាប់មកជើង E ហ្នឹងគឺគេផ្សារបញ្ចូលគ្នាA ហើយនិង B ផ្សារបញ្ចូលគ្នាមកគឺមកចូល EE នេះហើយអឺ V ដកនេះគឺចូល1943ជើងកណ្ដាលជើងកណ្ដាលគឺផ្សារជប់គ្នាទាំងអស់អានេះជើងកណ្ដាលគឺផ្សារជប់គ្នាទាំងអស់ដូចគ្នាហើយអានេះ V បូកគឺផ្សារ5200ជើងកណ្ដាលហើយវាមាន B បូក B បូកហ្នឹងគឺខាង B នេះឯងនេះមានជើង resistance 10អូមនេះអាដកហ្នឹងដូចគ្នា B ដកហ្នឹងគឺ resistance នេះឯងផ្សារបញ្ចូល resistance នេះឯងអញ្ចឹងណាហើយអានេះអោរបស់វាគឺចេញទៅ over GND ហើយនឹងអោហ្នឹងគឺចេញទៅ over អា EE នេះបងប្អូនដឹងហើយជើង E នេះមួយជើង E នេះមួយគឺជាប់គ្នាមកគឺគេដាក់ EE ទាំងពីរហ្នឹងឯងជើង E ហ្នឹងហើយអានេះ N ចូលតែប៉ុណ្្នឹងឯងការត AB មានតែប៉ុណ្្នឹងឯងអត់មានអីពិបាកទេរៀនធ្វើទៅ។